ខ្ញុំឈ្មោះពេញឈ្មោះប៊ូជុំសម្បត្តិបតប៉ុន្តែខ្ញុំឲ្យគេហៅតែបតឬក៏បតប៊ូឯងវាខ្លីជាងងាយស្រួលដាក់អ៊ីមែលជាងការងារខ្ញុំ full time ឥឡូវគឺខ្ញុំជាអ្នក graphic designer ដែល specialize ទៅលើការ design អត្តសញ្ញាណហើយឥឡូវហ្នឹងខ្ញុំកំពុងតែហត់ក្រុមហ៊ុន design ខ្លួនឯងបើនិយាយតាមថងទៅអត់មានគម្រោងការតាំងពីទូជេកតាដែលជំរុញជាងគេហ្នឹងគឺដោយសារអត់អីធ្វើការរៀនទី12ចប់បើនិយាយតាមថងបើនិយាយតាមថងខ្ញុំអត់ចង់ធ្វើការឲ្យគេដល់ពេលទៅហើយខ្ញុំអត់ចង់ធ្វើការណាដែលវាតាក់ទងទៅនឹងលេខតាក់ទងនឹងគណិតវិទ្យាតាក់ទងទៅនឹងអ្វីដែលខ្ញុំរៀនតាំងពីទី7ទី12ហ្នឹងបណ្ដោយថៃតាំងពីទូខ្ញុំចូលចិត្តសិល្បៈខ្ញុំចូលចិត្តគូររូបខ្ញុំចូលចិត្តអីទៅដល់ពេលកតាទាំងអស់ហ្នឹងខ្ញុំគិតថាវាជាចំណុចទូចទូចមួយមួយដែលជំរុញម្ដងទីឲ្យខ្ញុំមកដល់កន្លែងខ្ញុំមកដល់ផងឯងហ្នឹងនៅពេលដែលខ្ញុំរៀនចប់ហ្នឹងខ្ញុំបានចូលធ្វើការ part time apprenticeship ឲ្យក្រុមហ៊ុន design មួយនៅសៀមរាបដល់ពេលខ្ញុំធ្វើការនៅហ្នឹងយូរទៅការងារ part time ហ្នឹងវាជួយឲ្យខ្ញុំយល់ថាខ្ញុំស្រឡាញ់អាហ្នឹងមែនអញ្ចឹងនៅពេលដែលខ្ញុំចប់ទី12ភ្លាមខ្ញុំចាប់បានតាក់ទងមិត្តភ័ក្ដិហ្នឹងឯងឲ្យបរៀនខ្ញុំប្រើ computer ប្រើអីព្រោះដល់ចំណុចហ្នឹងតាំងពីខ្ញុំរៀនទី7ទី12មកខ្ញុំមិនដែលបង្ប៉ះ computer ផងបើចាំត្រង់រៀនមានតម្រូវការដោយសារយើងរៀនសាលារដ្ឋធម្មតាពេលខ្ញុំចប់ទី12ទៅខ្ញុំអត់ដឹងធ្វើអីខ្ញុំឲ្យគាត់បរៀនខ្ញុំប្រើ software design ប្រើអីហ្នឹងឯងគាត់បាននិយាយប្រាប់ថាឥឡូវគាត់អត់ល្អជាងបរៀនទៀតគាត់បរៀនហើយគាត់ឲ្យប្រាក់ខែទៀតប៉ុន្តែខ្ញុំត្រូវធ្វើការផាត់ហែមមួយគាត់ដោយសារគាត់មកក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុន design ហ្នឹងគឺគាត់ហ្នឹងឯងគឺគាត់ដែលធ្វើហ្នឹងឯងនៅក្នុងឡងពេលហ្នឹងណាពេលខ្ញុំធ្វើការមួយគាត់បានរយៈពេល7មួយឆ្នាំដែរបានពួកខ្ញុំឈប់ដោយសារករណីខាងក្រៅដល់ពេលទៅនៅពេលដែលខ្ញុំឈប់គាត់សួរខ្ញុំថាខ្ញុំចង់ធ្វើអីទៀតអត់តើតោះនឹង design នឹងអីថាខ្ញុំចង់តែខ្ញុំចាប់ដើមធ្វើ freelancer ខ្ញុំចាប់ដើមបើកកូន studio design practice ខ្លួនឯងមួយដែលហត់បានរយៈពេល4ឆ្នាំដែរនៅរយៈ4ឆ្នាំនឹងចប់បានខ្ញុំចាប់ដើមសហការជាមួយដៃគូ2នាក់ទៀតបើក studio អនាគតហោះអីនឹងដែរដំណើរខ្ញុំវារៀងចម្លៃតិចបើនិយាយតាមត្រង់ព្រោះខ្ញុំអត់បានចូលរៀនមហាវិទ្យាល័យសម្រាប់ design ហ្នឹងឯងខ្ញុំរៀនមុខវិជ្ជាផ្សេងឯងអញ្ចឹងដំណើរខ្ញុំមកដល់ហងៃហ្នឹងគឺពឹងផ្អែកទៅលើតំណងមិត្តភាពជាមួយពួកម៉ាក់ទាំងអស់គឺខ្ញុំរកបានមិត្តភក្តិដែលគាត់នៅក្រៅប្រទេសគាត់មកអញ្ចឹងទៅគាត់ធ្វើអីខ្ញុំហើយខ្ញុំសួរគាត់អញ្ចឹងគាត់ចេះតែគាត់ចង់បរៀនគាត់ចង់ចែកចំណេះដឹងបងគាត់ឲ្យខ្ញុំអញ្ចឹងនៅពេលដែលខ្ញុំចាប់ដើមរៀនពីគាត់ទាំងអស់អញ្ចឹងទៅហើយគាត់សិតតែអាយុបងបងខ្ញុំទាំងអស់ពេលខ្ញុំចាប់ដើមរៀនពីគាត់ទាំងអស់អញ្ចឹងទៅជំហានទាំងអស់ហ្នឹងឯងដែលធ្វើឲ្យខ្ញុំមកដល់ហងៃហ្នឹងគឺ design គាត់ខ្ញុំរកអានមនុស្សឲ្យខ្ញុំឆ្ងល់ច្រើនតែតើតើក design ហ្នឹងគឺខ្ញុំអញ្ជើញថារៀនខ្លួនឯងតាមរយៈការស្រាវជ្រាវសភៅអ៊ីនធឺណិតការរៀនពីអ្នកដែលខ្ញុំស្គាល់ជាមួយខ្លួនយើងដែលគាត់ធ្វើការងារក្នុងហងៃកាលខ្ញុំរៀនហៅជាឡាយខ្ញុំរៀនផ្សេងឯងខ្ញុំរៀន IT ហើយនិង marketingMarketing តាក់ទងនឹង design ទីដែរប៉ុន្តែអត់ច្រើនទេរៀងដូចឆ្មាជាមួយនឹងខ្លាអញ្ចឹងមកនិយាយតាមត្រង់ marketing ជាមួយ design តាក់ទងពូជជាមួយគ្នាប៉ុន្តែបែងចែកទៅខុសគ្នាច្រើនប៉ុន្តែខ្ញុំគិតថាអ្វីដែលខ្ញុំបានរៀនទៅក្នុង marketing និង marketing ក្នុង IT ហ្នឹងវាជួយផ្ដល់ចំណេះដឹងច្រើនដែរទៅក្នុងអ្វីខ្ញុំធ្វើហងៃក្នុង design ហ្នឹងដោយសារការងារ design វាប៉ះពាល់ទៅក្នុង marketing field ហើយនឹង technology IT field ដែរចឹងអានឹងក៏វាជំជួយដែរមានតាមធំជីវិតបើនិយាយដល់ក្នុងជីវិតទូទៅអត់ខុសពីអ្នកដតីខ្ញុំងើបផឹកឡើងខ្ញុំញ៉ាំអីខ្ញុំមួយទឹកខ្ញុំញ៉ាំកាហ្វេខ្ញុំចូលមកកន្លែងធ្វើការប៉ុន្តែបើក្នុងករណីថានៅក្នុងកន្លែងធ្វើការខ្ញុំគិតថាបើនិយាយដល់ក្នុង design វាមានច្រើនវាមានប្រភេទ design ច្រើនណាខ្ញុំជឿថាបើបងឲ្យសួរអ្នក design ផ្សេងគេនឹងច្រឡាយគេនឹងខុសគ្នាសម្រាប់ខ្ញុំនៅពេលដែលខ្ញុំចូល office អ្វីដែលខ្ញុំធ្វើមុនដំបូងគឺឆ្លើយតប email ខ្ញុំត្រូវមានតែគេឆ្លើយ email ចឹងខ្ញុំត្រូវឆ្លើយតបដល់ខ្ញុំត្រូវទេទូរស័ព្ទខ្ញុំត្រូវប្រជុំត្រូវអីចឹងបន្ទាប់មកនៅក្នុងរងថ្ងៃគឺខ្ញុំចាប់ដើមធ្វើនៅពេលដែលយើងមាន project ពួកខ្ញុំនឹង manage project នឹងក្នុងការធ្វើក្នុងការ design ក្នុងការគិតបណ្ដោយហើយនៅពេលដែលយើងធ្វើ project មួយៗភាគច្រើនអត់មានអីច្រើនខែពីនៅក្នុង office ច្នៃពេលជាមួយ computer បន្ទាប់មកទៅជួប client វិញបន្ទាប់មកយក feedback ពីកន្លែង meeting ហ្នឹងហើយមក office វិញហើយកែម្ដងទៀតអញ្ចឹងទៅវិញទៅមកនៅពេលដែល project នឹងចប់បណ្ដោយខ្ញុំអាចស៊ីចម្រើនបានទៀតប៉ុន្តែវាហៀងមកនិយាយថាវាអត់ exciting ហ្នឹងវាហៀង boring វិញក្នុង process មួយហ្នឹងសម្រាប់ខ្ញុំគិតថាវា exciting ប៉ុន្តែខ្ញុំជឿថាសម្រាប់អ្នកដទៃថាវាអត់សប្បាយរហូតទេពេលខ្លះយើងត្រូវធ្វើការដែលយើងអត់ពេញចិត្តដែរដូចឧទាហរណ៍មួយអញ្ចឹងថាការងារដែលយើងខ្ញុំត្រូវការធ្វើហ្មងប៉ុន្តែពេលខ្លះខ្ញុំអត់ចង់ធ្វើហើយខ្ញុំអត់ចូលចិត្តទេគឺនៅពេលដែលយើងចាប់ផ្ដើម project ថ្មីជាមួយ client យើងត្រូវធ្វើ contract យើងត្រូវធ្វើ agreement យើងត្រូវ review យើងត្រូវធ្វើ invoice ឲ្យត្រូវតាមផ្លូវច្បាប់ជ្រើសទាំងអស់ហ្នឹងសំខាន់ខ្លាំងប៉ុន្តែសម្រាប់ខ្ញុំពេលខ្លះខ្ញុំអត់ចង់ធ្វើវាអញ្ចឹងការងាររងថ្ងៃគឺបូកជាមួយរឿងខ្លះដែលខ្ញុំចូលចិត្តធ្វើរឿងខ្លះដែលខ្ញុំអត់សូវចូលចិត្តប៉ុន្តែត្រូវការធ្វើអញ្ចឹងត្រូវតែធ្វើទៅដែរកាលមុនម្នាក់ឯងកាលខ្ញុំចាប់ដើម freelancing ហើយខ្ញុំចាប់ដើមមាន studio ខ្លួនឯងមួយគឺខ្ញុំធ្វើម្នាក់ឯងពេលខ្លះខ្ញុំសហការជាមួយដៃគូខាងក្រៅ freelancer ខាងក្រៅមិត្តភ័ក្តិខាងក្រៅអញ្ចឹងប៉ុន្តែដល់ពេលឥឡូវខ្ញុំមានក្រុមសមាជិក5នាក់
ดกูใบเนี่ยให้เนี่ยดีไซน์ปีเนี่ยให้ดอกเปช่างเต้โปรเจกต์ได้ยื่นตัวย่อต่ออันนั้นคือยื่นพิยมเพื่อชีบันดมดอยยื่นยื่นใจมันเลยคณียื่นแชร์เพอร์สเปกติฟบอกยื่นมุ่ยมุ่ยให้ยื่นเก็บฟีดแบ็กเอาคณีจะเป็นต่อมาเตียดยื่นเก็บคริติคจะเป็นต่อมาเตียดจังมันยื่นลำท้องห่างไงนั่นคือเพื่อการชีกรมเฉินเชียงมันเองบ่ได้รับท้วงสําหรับเนี่ยធ្វើការในក្រុមហ៊ុនខ្ញុំទាំងអស់ខ្ញុំឲ្យធ្វើការតាំងថ្ងៃច័ន្ទដល់ថ្ងៃសុក្រទេថ្ងៃសៅរ៍អាទិត្យឲ្យពេលសម្រាកជាទូទៅកន្លែងធ្វើការគេជន់ស្ដង់ដែរអញ្ចឹងតែដល់ពេលសម្រាប់ខ្ញុំផ្ទាល់ខ្ញុំពីច្រើនធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រដែរប៉ុន្តែពេលខ្លះមានអីដែលត្រូវប្រហើយអញ្ចឹងពួកខ្ញុំចូលថ្ងៃសៅរ៍ថ្ងៃអាទិត្យដែរតាមកាលៈទេសៈសម្រាប់អ្នកចំណងខ້ອຍកុំបោះបង់ចោលចំណងខ្លួនឯងនឹងបើក្នុងករណីមានចំណងអីមួយកុំខ្លាចក្នុងការសួរទៀតមានភាពខ្លាចហានក្នុងការសួរបើយើងមានមនុស្សនៅជុំវិញខ្លួនយើងដែលអាចឆ្លើយឲ្យយើងបានណាទី2គឺក៏មានភាពភ័យខ្លាចក្នុងការបរាជ័យក្នុងការសាកល្បងព្រោះខ្ញុំអាចនិយាយថាបើខ្ញុំអត់ហ៊ានបើខ្ញុំខ្លាចបរាជ័យហើយខ្ញុំអត់សាកល្បងធ្វើ design ហ្នឹងនៅពេលខ្ញុំហ៊ានចប់ទី12ភ្លាមក៏ខ្ញុំអត់មកដល់កន្លែងខ្ញុំនៅហងៃដែរបរាជ័យវាជាផ្នែកទូទៅនៃជីវិតទេយើងបរាជ័យរងថ្ងៃនៅពេលដែលយើងបរាជ័យយើងរៀនពីកំហុសរបស់យើងច្រើនអញ្ចឹងអានឹងសំខាន់មែនតើខ្ញុំគិតថាសម្រាប់អ្នកចំណងខ້ອຍគឺកុំខ្លាចពីបរាជ័យក្នុងករណីយើងគិតថាយើងមានចំណោអារម្មណ៍បន្តិចមែនតើនៅលើអីមួយប៉ុន្តែយើងបើយើងខ្លាចហានហើយយើងអត់ខ្លាចបរាជ័យយើងជំរុញឲ្យយើងទៅសាកល្បងវាហើយយើងក៏ដឹងថាអានឹងនឹងនាំយើងទៅដល់ណាហើយអានឹងអាចជួយកែអាចនាំយើងជួយកែយើងបរាជ័យយើងជួយធ្វើជួយកែនាំយើងទៅកន្លែងឆ្ងាយមែនតើហើយអាចផ្លាស់ប្ដូរជីវិតយើងខ្លាំងក្នុងផ្លូវមួយដែរខ្លាំងមែនតើអញ្ចឹងហើយមួយទៀតគឺអាចនិយាយថាសង្គមយើងគឺគ្រត់នៅលើ concept មួយថាជួនកាលយើងត្រូវការមានសញ្ញាបត្រដើម្បីធ្វើអីមួយតែពេលខ្លះការគិតរបស់ហ្នឹងវាអត់នេះជួនកាលយើងចំណាប់អារម្មណ៍យើងពេលខ្លះវាហួសពីអ្វីដែលយើងបានហ៊ាននៅក្នុងសាលាធៀបអញ្ចឹងចឹងខ្ញុំនិយាយចឹងថាកុំខ្លាចបរាជ័យជំរុញខ្លួនឯងឲ្យសាកល្បងហើយបើបរាជ័យទៅចាប់ដើមឡើងទៀត